បានជម្រាបសួរខ្ញុំជម្រាបជូនអំពីបណ្ដាសាមេដីហើយសូមអធិស្ឋានផងនៅសារវីដេអូយូអាមរយៈនេះវាអត់សូវស្រួលព្រះកាយបាទដូចម្ដេចហៅថាបណ្ដាសាមេដីមានពាក្យខ្លះគេហៅថាសំណាញ់មេឃសំណាញ់ដីណាបាទអញ្ចឹងយើងហៅយ៉ាងម៉េចក៏បានដែរឲ្យតែត្រូវបាទឲ្យតែយើងយល់ថាវាត្រឹមត្រូវហើយយើងប្រើអញ្ចឹងទៅបាទអញ្ចឹងបណ្ដាសាមេឃដីនេះវាចែកជា2វាមានបណ្ដាសាមេឃបណ្ដាសាដីបាទអញ្ចឹងខ្ញុំបង្ហាញជូនតែម្ដងទៅបណ្ដាសាមេឃដីនេះវាបណ្ដាសាមេឃគឺវាកើតឡើងនៅលើឆ្នាំចហើយនឹងឆ្នាំកលណាបាទហើយបណ្ដាសាដីគឺវាកើតឡើងនៅលើឆ្នាំរោងហើយនឹងម្សាញ់បាទអញ្ចឹងលក្ខណៈវានឹងឯងវាយ៉ាងម៉េចបណ្ដាសាមេឃមានអត្ថន័យយ៉ាងម៉េចហើយបណ្ដាសាដីមានអត្ថន័យយ៉ាងម៉េចណាខ្ញុំសូមជម្រាបជូនភ្លាមភ្លាមកុំឲ្យវាវីដេអូវាយូរបាទបណ្ដាសាមេឃវាកើតនៅលើឆ្នាំចហើយនឹងឆ្នាំកលអញ្ចឹងចកលនឹងឯងនៅពេលដែលជាប់បណ្ដាសាមេឃឬក៏មានបណ្ដាសាមេឃកើតឡើងណាវាធ្វើឲ្យជីវិតជួបឧបសគ្គជីវិតជួបឧបសគ្គញយញយហើយមានបញ្ហារកម្មរកោសជាមួយគូក្រងផងដែរណាគូក្រងមិនសមប្រកបទេឧទាហរណ៍វាអាចបែកបាក់គូក្រងឬក៏យើងរៀបអាពាហ៍ពិពាហ៍អាចរ៉ានដងអញ្ចឹងទៅនេះជាបណ្ដាសាមេឃអញ្ចឹងហើយវាកើតនៅលើឲ្យចាំកើតលើតែឆ្នាំចហើយនឹងឆ្នាំកុលទេឆ្នាំដទៃទៀតមិនមានទេណាបាទក្នុងនេះគេនិយាយថាតួអង្គបរោះមានអត្តពលខ្លាំងជាងស្ត្រីណាបាទហើយវាមានបញ្ហាខ្លាំងជាងស្ត្រីហើយស្ត្រីមិនសូវជាប្រមាណទេប្រហែលជាគាត់មានការអត់ធ្មត់ច្រើនជាងបរោះណាបានជាអត្តពលនឹងឯងវាកើតឡើងខុសគ្នាបាទអញ្ចឹងវាកើតឡើងយ៉ាងម៉េចលក្ខណៈកើតឡើងនឹងឯងយ៉ាងម៉េចបាទខ្ញុំឧទាហរណ៍នៅលើតារាងគេហៅតារាង8តួអក្សរហ្នឹងណាបាទនេះជាចំណុចគេហៅថាធាតុតួខ្លួនរបស់យើងបាទធាតុតួខ្លួនរបស់យើងហើយនេះឯងជាតួឆ្នាំរបស់យើងខ្ញុំឧទាហរណ៍លើកឆ្នាំចមកណាត្រង់ចំណុចតួឆ្នាំនេះបុគ្គលដែលកើតឆ្នាំចអញ្ចឹងទី1គឺនៅពេលដែលមានកុលនេះនៅលើកថាតារាងកំណើតរបស់ខ្លួនឯងណាអញ្ចឹងបុគ្គលនឹងឯងឆ្នាំចនឹងឯងគឺជាប់សំណាញ់មេឃពីកំណើតហើយបាទជាប់សំណាញ់មេឃពីកំណើតហើយម្យ៉ាងទៀតកណាជាប់បែបហ្នឹងមានន័យថាវាមានអធិពលខ្លាំងមានអធិពលខ្លាំងប៉ុន្តែបើកុលនឹងឯងវានៅតានីក៏ជាប់ដែរណាក៏ជាប់សំណាញ់មេឃដែរប៉ុន្តែវាមានអតិពលខ្សោយបន្តិចហើយបើនៅនេះគឺវាខ្សោយខ្លាំងចឹងទៅបាទលក្ខណៈវាបែបហ្នឹងណាបាទហើយបើជួបអញ្ចឹងគឺវាមានអតិពលខ្លាំងហើយវាជួបនៅលើតួរិស័យកំណើតរបស់យើងមានន័យថាវាចាប់ដើមជួបបែបហ្នឹងហើយគឺវាជួបទៅរហូតហើយណាបាទសំណាញ់មេឃហ្នឹងនៅលើតួឆ្នាំចហ្នឹងគឺវាជួបទៅរហូតហើយបាទហើយឧទាហរណ៍ថាកលនៅតាណេះវិញកលនៅតាណេះហើយចនៅនេះបាទចនៅតាណេះអញ្ចឹងកលហ្នឹងគឺជាប់សំណាញ់មេឃហើយណាបាទទោះបីជាចនៅតាណេះក៏ដោយចនៅតាណេះក៏ដោយគឺមានន័យថាជាប់សំណាញ់មេឃហើយតួអង្គឆ្នាំកលហ្នឹងណាបាទអាហ្នឹងអញ្ចឹងហើយបើសិនជាចនៅហ្នឹងចនៅហ្នឹងហើយនេះចដែរមានអាហ្នឹងអត់ជួបទេណាបាទឆ្នាំដូចគ្នាអញ្ចឹងអត់ជួបទេតលតែពីហ្នឹងវាជួបគ្នាអញ្ចឹងចតួកើតឆ្នាំអ្នកកើតឆ្នាំចហើយតួខែឬតួថ្ងៃឬតួម៉ោងមានឆ្នាំកុលនោះជាប់សំណាញ់មេឃហើយបាទម្យ៉ាងទៀតបើសិនជាចនឹងឯងមានកុលនៅលើតួហៅថាតួវ័យចណាតួ10ឆ្នាំម្ដងឬក៏គេហៅថាវត្តសំណាំង10ឆ្នាំណានោះចនឹងឯងគឺជាប់សំណាញ់មេឃនឹងឯងរយៈពេល10ឆ្នាំបាទនៅក្នុងវ័យដែលជាប់នឹងគឺជាប់រហូតដល់10ឆ្នាំណាហើយបើជាប់បែបនេះគឺជាប់រហូតតែម្ដង
បាទជាប់រហូតតែម្ដងហើយបើសិនជាឆ្នាំកុលមកដល់ណាគាត់កើតឆ្នាំចដល់ពេលឆ្នាំកុលមកដល់ឆ្នាំកុលវាចមកដល់ណាឆ្នាំកុលខែកុលថ្ងៃកុលម៉ោងកុលអញ្ចឹងចហ្នឹងឯងគឺជាប់សំណាញ់មេឃហើយបាទជាប់ហ្នឹងឯងគឺវាជាប់មានន័យថារយៈបើសិនជាជាប់មួយឆ្នាំអាចជាប់លើតួឆ្នាំគឺវាជាប់មួយឆ្នាំហើយជាប់លើតួខែគឺវាជាប់មួយខែអញ្ចឹងទៅថ្ងៃមួយថ្ងៃអញ្ចឹងណាវាមានលក្ខណៈអញ្ចឹងបាទហើយចូលសំណាញ់ដីវិញយ៉ាងម៉េចអញ្ចឹងយើងចូលទៅសំណាញ់ដីណាសំណាញ់ដីឬក៏បណ្ដាសាដីគឺមានលើតួឆ្នាំរោងហើយនឹងមួយសាញ់បាទមានតែពីរហ្នឹងទេណាអត់មានដល់ឆ្នាំផ្សេងទេហើយនៅពេលដែលជួបហៅថាជួបសំណាញ់ដីនឹងឯងឬក៏បណ្ដាសាដីនឹងឯងវាធ្វើឲ្យតួឆ្នាំហ្នឹងអ្នកដែលកើតឆ្នាំហ្នឹងឯងឆ្នាំរោងឬក៏មសាញ់ហ្នឹងឯងមានសុខភាពមិនរឹងមាំទេគាត់ទន់ខ្សោយហើយក៏មានបញ្ហាជាមួយអាពាហ៍ពិពាហ៍ដែរណាដូចតែសំណាញ់មេឃបាទហើយក៏នាំសំណាញ់ដីនឹងឯងបណ្ដាសាដីនឹងឯងគឺវានាំបញ្ហារឿងក្តីក្តាមដល់កូនចៅអញ្ចឹងទៅបាទហើយបើសិនជាស្ត្រីមានឥទ្ធិពលខ្លាំងជាងបុរសវិញណាវាផ្ទុយគ្នាបាទអញ្ចឹងវាខុសគ្នា50អាច 50% 50-60% ណាបាទហើយចុះលក្ខណៈបាទដែលថាកើតសំណាញ់កើតបណ្ដាសាដីហ្នឹងវាមានលក្ខណៈបែបណាដូចមិនដែរហៅថាកើតសំណាញ់ដីឬក៏បណ្ដាសាដីណាបាទនេះជាតួរិស័យរបស់យើងដូចខ្ញុំបានជម្រាបជូនពីលើកមុនអញ្ចឹងណាបាទហើយនេះជាធាតរបស់យើងធាតរបស់យើងប៉ុន្តែយើងអត់គិតធាតទេណាគ្រាន់តែដាក់ចំណាំទេវាមាន8ប្រឡោះអញ្ចឹងណាហើយយើងឧទាហរណ៍ឆ្នាំសំទោសដោយសារធ្វើស្រួលខ្លួនប៉ុន្មានថ្ងៃហើយអញ្ចឹងហើយបានវីដេអូនឹងយឺតដោយសារយើងឧទាហរណ៍រោងនេះមួយណានៅលើធាតឆ្នាំរោងឯណាបាត់ម៉ៅតាបាត់ហើយអូនេះម៉ៅអ្នកកើតឆ្នាំរោងណាហើយបើសិនតួខែមានឆ្នាំមួយសាញ់ក្តីតួថ្ងៃមានមួយសាញ់ក្តីតួម៉ោងមានមួយសាញ់ក្តីនោះគាត់ជាប់បណ្ដាសាដីហើយណាបាទហើយដូចខ្ញុំជម្រាបអញ្ចឹងកាលណាជាប់គ្នាអញ្ចឹងគឺវាធ្ងន់ធ្ងរហើយបើនៅណេះគឺវាស្រាលតិចទៅហើយបើនៅណេះគឺវាស្រាលមែនតើអញ្ចឹងទៅវាប្រៀបបានថានៅនេះគឺវាជាប់មួយខែអញ្ចឹងណាបាទនៅក្នុងមួយឆ្នាំហ្នឹងគឺវាជាប់មួយខែអញ្ចឹងទៅហើយបើនៅនេះវាជាប់មួយថ្ងៃអញ្ចឹងទៅវាមិនមែនអញ្ចឹងទេណាធាតុពិតវាយើងគាត់និយាយថាផែលវាខ្សោយខ្លាំងបែបគ្នាប៉ុន្មានហើយតួម៉ោងអញ្ចឹងវាជាប់មួយម៉ោងអីអញ្ចឹងទៅឧទាហរណ៍ណាបាទវាស្រាលហើយមកធ្ងន់បែបហ្នឹងដូចគ្នាអញ្ចឹងណាបាទហើយអានេះយើងឧទាហរណ៍ឆ្នាំរោងហើយបើឆ្នាំមួយសាញ់ក៏ដូចគ្នាដែរបើតើមួយសាញ់អញ្ចឹងមានឆ្នាំរោងនោះជាប់បណ្ដាសាដីហើយណាបាទហើយបណ្ដាសាដីមានអត្តន័យយ៉ាងម៉េចដូចជម្រាបខាងលើអញ្ចឹងណាបាទសុខភាពមិនសូវល្អហើយគូក្រងមិនសូវសមប្រកបហើយនាំរឿងក្តីក្តាមដល់កូនចៅអញ្ចឹងទៅបាទហើយការដោះសំណាញ់មេឃដីនឹងយ៉ាងម៉េចការដោះបណ្ដាសាមេឃយ៉ាងម៉េចការដោះបណ្ដាសាដីនឹងឯងយ៉ាងម៉េចបាទក្នុងនេះវាអាស្រ័យទៅលើតួឆ្នាំនីមួយនីមួយហើយទៅតាមរាសីដែរណាខ្ញុំជម្រាបជូនឲ្យជាក់លាក់តែម្ដងវាអត់បានខ្ញុំគ្រាន់តែជម្រាបត្រួសថាសំខាន់គឺនៅលើកត្តាមនុស្សកត្តាមនុស្សគឺសំខាន់ជាងគេហើយឧទាហរណ៍ថាដល់ពេលដល់ខែដល់ថ្ងៃអីហ្នឹងយើងទៅឧទាហរណ៍ថាយើងធ្វើចិត្តយើងឲ្យត្រជាក់ទៅហើយវិធីធ្វើចិត្តយើងឲ្យត្រជាក់នឹងឯងបែបណាណាมันខុសអីដូចជាយើងរឿងមើលរឿងចិនរឿងអីរឿងមន្តអាគមហ្នឹងណាឧទាហរណ៍រឿងអ៊ូខុងរឿងអីអញ្ចឹងដែលតួអង្គខ្លះនោះយើងដែលឃើញនេះគេដល់ពេលវេលាគេសមាធិអីអញ្ចឹងទៅដល់ពេលវេលាគេសុំសិលអីអញ្ចឹងទៅទាំងអស់ហ្នឹងឯងនៅពេលដែលកើតរឿងរ៉ាវទាំងអស់ហ្នឹងមិនថាបណ្ដាសាមេឃបណ្ដាសាដីទេឆុងអីផ្សេងផ្សេងអីហ្នឹងគឺគេធ្វើឡើងដោយបែបហ្នឹងណា
ai tu ong jeung ba san chi jeung ko tha dol pe velia chop samnanh meich hai rư ko samnanh dai hai nu ka ta manu da jeung trœ anuvat ai nang jeung ba ai thveu ban ku mien tae vithi ka tha som sal te ba som sal ku jeung som sal ku jeung utiha sot tho pe la plop ai chang teu mun chol samran hai ba man chang te neak khlas ke som sal 8 ai chang ke nau samathi nau ai chang na ba a ni chi kata manu hai kata meik jeung aich peak bantaung phseing phseing chang teu rư ko dal pe velia ai nang ba san chi chue te lơ akum om am ba ពិសេសនៅក្បែរវត្តអីហ្នឹងទៅស្រោចទឹកអីចេញទៅបាទឬក៏ចុងសប្តាហ៍អីយើងទៅស្រោចទឹកស្រោចអីទៅអាហ្នឹងក៏វាធ្វើឲ្យចិត្តយើងហ្នឹងឯងវាស្រេះជ្រះស្រឡះដែរណាបាទបើសិនជាមិនមានមន្តអាគមក្តីក៏វាធ្វើចិត្តយើងហ្នឹងឯងឲ្យវាជ្រះស្រឡះដែរបាទអាហ្នឹងចឹងហើយបើសិនជាមានជំនឿទៅលើចិនចឹងគេឲ្យពាក់បន្តោងពាក់អីឬក៏កាត់ឆុងកាត់អីអាហ្នឹងជាទុតិយគេកាត់ឆុងបាទឬក៏រោគនេះរោគនោះមកផ្សំផ្សំធាតរបស់យើងណាបាទហើយចំណុចមួយទៀតគឺយើងគេហៅថារោគមនុស្សហ្នឹងឯងជាគូក្រងក្តីដែលហៅថាប៉ះគូក្រងដែលសំប្រកបឬក៏យើងរោគមិត្តភ័ក្តិឬក៏យើងរកអ្នកណាដែលជាទីពឹងថាជួយយើងបានអីហ្នឹងនៅក្បែរយើងទៅបាទអាហ្នឹងចឹងនៅក្បែរយើងគឺមានន័យថាលើករាសីយើងឲ្យវាឡើងជួយយើងឲ្យវាឡើងរាសីបាទចឹងបានអ្នកមានអ្នកមានអីហ្នឹងគេជួលមនុស្សឲ្យមកកំដរមកអីហ្នឹងមិនមែនកំដររឿងអីណាគេថាកំដរគាត់នៅក្បែរនៅអីហ្នឹងអាហ្នឹងវាជួយរាសីហើយឬក៏ជួលបុគ្គលិកធ្វើជាទីប្រឹក្សាជួយទៅលើការងារអីផ្សេងផ្សេងទាំងអស់ហ្នឹងឯងសុទ្ធតែជាការកាត់ឆុងកាត់គ្រោះអីហ្នឹងទាំងអស់គ្រាន់តែយើងមិនបានធ្វើផ្លូវនោះមិនបានគិតដល់ផ្លូវនោះហើយយើងអត់យល់បាទយើងអត់យល់ហើយបើសិនយើងយល់គឺយើងរៀបចំមានលទ្ធភាពគឺយើងរៀបចំទៅផ្លូវនោះបានណាបាទហើយពាក់ព័ន្ធទៅនឹងរឿងសំខាន់ផ្សេងទៀតដែលគ្រូហុងស៊ុយគាត់អាចជួយបានណាជាប្រឹក្សាយោបល់ផ្សេងផ្សេងក្តីពីព្រោះគ្រូហុងស៊ុយមួយមួយសុទ្ធតែយល់ដឹងទៅលើការងារហ្នឹងគាត់មានបទពិសោធន៍ច្រើនវាច្រើនឆ្នាំទៅគាត់យល់ដឹងគាត់នឹកឃើញពីវិធីនេះវិធីនោះអីចឹងណាចឹងបើសិនជាបងប្អូនកូនក្មួយដែលជួបបញ្ហាទាំងអស់ហ្នឹងចឹងពិគ្រោះជាមួយគ្រូហុងស៊ុយទៅហើយពិសេសទៅទៀតហ្នឹងដែលខ្ញុំយកសេវាពិគ្រោះយោបល់$15មួយឆ្នាំហ្នឹងណាបាទបើសិនជាបងប្អូនកូនក្មួយមានជំនឿចឹងអាចពិគ្រោះឲ្យយើងអនុវត្តតាមក្បួនហុងស៊ុយជាប្រចាំទៅពិគ្រោះនៅពេលដែលខ្ញុំយកសេវាហ្នឹងគឺខ្ញុំផុសព័ត៌មានហ្នឹងឯងជាប្រចាំទៅដល់បុគ្គលដែលចុះឈ្មោះយកសេវាហ្នឹងណាបាទហើយសេវាហ្នឹងឯងក៏មានគេហៅថាពាក់ព័ន្ធទៅនឹងដោយសារយើងត្រូវការចំណូលបាទយើងត្រូវការចំណូលហើយយើងកំពុងតែអត់លុយអញ្ចឹងហើយខ្ញុំក៏ភ្ជាប់សេវាហ្នឹងឯងទៅនឹងការហៅថាលក់ដូរប្រចាំថ្ងៃដើម្បីបងប្អូនកូនគួយខ្ញុំគ្រាន់តែចង់ជាប្រព័ន្ធចង់ជាអីទេដើម្បីជួយទៅដល់បងប្អូនកូនក្មួយនឹងឯងសាមគ្គីគ្នារកចំណូលបាទហើយខ្ញុំក៏ពិភាក្សាការងារទាំងអស់ហ្នឹងជាមួយបងប្អូនកូនក្មួយដែរណានៅពេលដែលភ្ជាប់សេវាហ្នឹងអញ្ចឹងសង្ឃឹមថាបងប្អូនកូនក្មួយយល់ហើយជួយដល់ខ្ញុំក្នុងការសេវាហ្នឹងណាដើម្បីយើងធ្វើដំណើរទៅមុខទាំងអស់គ្នាហើយខ្ញុំសូមបញ្ចប់វីដេអូត្រឹមប៉ុណ្ណឹងចុះសូមអរគុណច្រើនសូមជម្រាបលា